ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយដែលព័ត៌មាននោះគឺមានចំណងជើងថាក្តៅក្តៅសម្ដេចតេជោចង់ឲ្យទាហានដែលមានក្បាលពោះទាំងអស់គឺត្រូវតែបាទចុចនេះព្រឹកថ្ងៃទី24ខែមករាឆ្នាំ2019នេះនៅក្នុងពិធីអបអរសាទរខួប20ឆ្នាំនៃការបង្កើតកងបញ្ជាការដ្ឋានកងទ័ពជើងគោកនេះសម្ដេចក៏បានសង្កត់ធ្ងន់ចំពោះកងកម្លាំងទាហានរបស់កម្ពុជាជាក់ស្ដែងសម្ដេចគឺបានឃើញថាបច្ចុប្បន្នទាហានដោះក្បាលពោះធំធំណាស់ដែលរត់បានតែបន្តិចដឹងតែស្រែករកឡានហើយគណៈដែលទាហានមួយចំនួនដែលយងតែក្បាលពោះនេះឯងបាទមូលហេតុនេះហើយទើបធ្វើឲ្យសម្ដេចចង់ឃើញទាហានទាំងអស់សម្រោគក្បាលពោះចេញត្បិតអីបើនៅឥណ្ឌូនេស៊ីគឺវិញដោះក្បាលពោះយ៉ាងនេះគឺត្រូវតែបណ្ដេញចេញពីទួលនីតិទៅហើយដូច្នេះសម្ដេចតេជោបានបន្ថែមទៀតថាសូមរិះរកមជ្ឈបាយណាទាំងអស់ធ្វើយ៉ាងម៉េចត្រូវតែសម្រោគក្បាលពោះឲ្យបានផងដែរបាទគឺទាហានខ្មែរយើងគឺតែងតែឃើញប៉ូលីសទាហានគឺពេលខ្លះតែងតែឃើញនៅក្នុងបណ្ដាញសង្គម Facebook ដែលមានក្បាលពស់ធំធំបាទពេលនេះសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក៏បានសំណូមពរឲ្យរិទ្ធិគុណគឺដើម្បីស្ថាបនាគឺដើម្បីឲ្យទាហានទាំងអស់រកគ្រប់វិធីដើម្បីសម្រោគក្បាលពស់ចេញគឺមិនឲ្យមានក្បាលពស់ធំធំទៀតនោះទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទព័ត៌មានទី2នោះគឺមានចំណងជើងថារកឃើញងៀតបបាលមានផ្ទុកសារធាតុគីមីហាមឃាត់បូរ៉ាក់ចំនួន5គីឡូក្រាមនៅផ្សារតាប៉ៅបាទទៅខេត្តស្វាយរៀងនៅថ្ងៃប្រហោះ400ខែបោះឆ្នាំចសពរដ្ឋសាស្ត្រពុទ្ធសករាជឆ្នាំ2562ត្រូវនឹងថ្ងៃទី24ខែមករាឆ្នាំ2019នេះមន្ត្រីសាខាកំត្រោខេត្តស្វាយរៀងបានមានការសហការពីមន្ត្រីមន្ទីរពាណិជ្ជកម្មខេត្តនិងគណៈកម្មការផ្សារបានបន្តចោះត្រួតពិនិត្យផលិតផលទំនិញនៅផ្សារតាប៉ៅក្រុងបាវិតខេត្តស្វាយរៀងដោយមន្ត្រីជំនាញបានដកហូតយកគំរូផលិតផលម្ហូបអាហារមួយចំនួនមកធ្វើតេស្តបឋមដើម្បីស្រាវជ្រាវទប់ស្កាត់នឹងការដាក់តាំងលក់ផលិតផលទំនិញខូចគុណភាពខ្លាយបន្លំស្លាកសញ្ញានិងមានផ្ទុកសារធាតុគីមីហាមឃាត់ដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពប្រជាជនជាខ្លាំងជាលទ្ធផលនៃការត្រួតពិនិត្យមន្ត្រីជំនាញនគរបាលបានរកឃើញងៀតបបែលចំនួន5គីឡូក្រាមគឺមានផ្ទុកសារធាតុគីមីហាមឃាត់បូរ៉ាក់បន្ទាប់មកមន្ត្រីជំនាញបានធ្វើកំណត់ហេតុដកហូតនិងយកមកកំទេចចោលភ្លាមៗផងដែរឆ្លៀតក្នុងឱកាសនោះមន្ត្រីសាខាកំត្រូលគឺបានធ្វើការណែនាំទៅដល់អាជីវករឲ្យចូលដឹងនឹងអនុវត្តទៅតាមច្បាប់ស្ដីអំពីការគ្រប់គ្រងគុណភាពសវត្ថិភាពទៅលើផលិតផលទំនិញនិងសេវាកម្មជិះវៀងបង្កផលប៉ះពាល់ទៅដល់សុខភាពប្រជាពលរដ្ឋនិងប្រឈមចំពោះមុខច្បាប់ថែមទៀតផងបាទបើសិនជាយើងធ្វើបែបនេះច្រើនគឺល្អគឺមន្ត្រីចុះទៅត្រួតពិនិត្យនៅម្ហូបសាច់ចំណីអាហារគ្រឿងកំប៉ុងអីដើម្បីឲ្យប្រជាពលរដ្ឋទទួលបាននៅម្ហូបអាហារដែលមានផាសុខភាពត្រឹមត្រូវគឺมันមានសារជាតិគីមីហួសហេតុនិងมันមានអ្វីដែលខ្លាញ់បន្លំគឺយកមកខ្លាញ់បន្លំផ្លាកយីហោបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំងពីរត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា